ម៉ាស៊ីន print មិនប្រើទឹកថ្នាំ print បានទាំងរូបភាពពណ៌ខ្មៅពណ៌ក្រហមជាពិសេសមានប៊ូតុងចុច print ដោយមិនចាំបាច់ប្រើទូរស័ព្ទឡើយ។ ដល់ហើយនេះគឺជាម៉ាស៊ីន print label model ថ្មីគឺ Nimbot B2 Pro។ ម៉ាស៊ីននេះមានការរចនារូបរាងថ្មីជាមួយនឹងរូបរាងតូចច្រឡឹងគួរឲ្យស្រឡាញ់មែនទែន។ អ្វីដែលខ្ញុំចូលចិត្តបំផុតទៅលើម៉ាស៊ីននេះគឺវាមានទម្ងន់ស្រាលត្រឹមតែ348ក្រាមប៉ុណ្ណោះ ដែលធ្វើឲ្យវាមានភាពងាយស្រួលក្នុងការកាន់ដៃតែម្ខាង។ ចំណែកពណ៌វិញក៏សម្បូរបែបដែលមានរហូតទៅដល់3ពណ៌ដែលមានពណ៌មាស ពណ៌ប្រាក់ និងពណ៌បៃតង។ អ្វីដែលកាន់តែអស្ចារ្យគឺ B2 Pro គឺជាម៉ាស៊ីន print មិនប្រើទឹកថ្នាំស៊េរីថ្មីដែលលែងត្រឹមតែអាច print បានខ្មៅដូចមុនទៀតហើយ។ ឥឡូវនេះបងប្អូនអាច print បានទាំងខ្មៅទាំងក្រហមក្នុង label តែមួយដែលមើលទៅពិតជាស្អាតនិងទាក់ទាញបំផុតសម្រាប់គ្រប់អាជីវកម្ម។ មិនតែប៉ុណ្ណោះវាផ្ដល់នូវកម្រិតភាពច្បាស់រហូតដល់300 dpi ជាមួយនឹងបច្ចេកវិទ្យា16 bit grayscale ធ្វើឲ្យការ print រូបភាព logo ផលិតផលចេញមកម៉ត់រលោងនិងច្បាស់ដូចរូបថតពិតៗតែម្ដង។ អ្វីដែលកាន់តែពិសេសបំផុតសម្រាប់ model ថ្មីនេះគឺមុខងារ offline printing ដែលអនុញ្ញាតបងប្អូនគ្រាន់តែចុចប៊ូតុង function key នៅលើម៉ាស៊ីនគឺវានឹងបញ្ចេញក្រដាស label មកភ្លាមៗដោយមិនចាំបាច់ប្រើទូរស័ព្ទនាំតែរញ៉េរញ៉ៃឡើយ។ ចំពោះការប្រើប្រាស់វិញវាមានភាពបត់បែនខ្ពស់ដែលអាច print ក្រដាសចាប់ពី8មីលីម៉ែត្រទៅដល់350មីលីម៉ែត្រ។ ឃើញរូបរាងវាទូចចឹងទេតែវាអាចប្រើប្រាស់បានយូររហូតទៅដល់មួយអាទិត្យទម្រាំតែយើងសាកចូលវិញម្ដង។ អ្វីដែលលើការរំពឹងទុកគឺវាមានសមត្ថភាពអាចភ្ជាប់ Bluetooth បាន10គ្រឿងក្នុងពេលតែមួយដែលបង្កភាពងាយស្រួលដល់ក្រុមការងារក្នុងការបញ្ជា print បានយ៉ាងរលូន។ សម្រាប់ព័ត៌មានលម្អិតបន្ថែមក្នុងការបញ្ជាទិញបងប្អូនអាចតាក់ទងទៅកាន់ Facebook Page Nimbot Cambodia ឬតាមរយៈលេខទូរស័ព្ទ015 965 009ឬក៏ចូលតាមរយៈគេហទំព័រ Nimbot Cambodia ដើម្បីទទួលបានការធានាត្រឹមត្រូវរយៈពេល1ឆ្នាំពីក្រុមហ៊ុនផ្ទាល់តែម្ដង។